đặt nhiều lốp chứ đấy. សំខាន់អាចជាន់ Đặt nhiều lốp vào đấy យ៉ាងហ្នឹងតែគឺតែធំធំយូវាពិតជា stress មែនអាថៃរត់ដែរនេះបោវិញអាទៅអាវ៉ាតខ្លាវាស្រួលទៅ challenge ពេលដែលយើងធ្វើអាខេតរៀងពិបាកពិបាក បងធៀលបងធៀលប្រោពេកអីដល់ពេលអាក្បាច់ធៀលហ្នឹងអាហ្នឹងគេទុកដុតណាស៊ូស្ទាំងដលទៅដល់ទុកធៀលនេះ យេ អូឲ្យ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 កែង style របស់ខ្ញុំតាមខ្សែពេលកាសេត កាត់តែក៏យ៉ាងវិញ ហើយចាំយើងជួយ សុំខ្ញុំចេះមកចូលទេបង ឧទាហរណ៍ថាពណ៌សូន យកដល់ចាក់យ៉ាងហ្នឹង ឧទាហរណ៍បងថាពណ៌សូនហ្នឹងចាទៅ មួយប្រហែល ខយខយតិចឧទាហរណ៍បាយខ structure អញ្ចឹងទុកប៉ុណ្្នឹងសុវត្ថិភាពទេតែប៉ុណ្្នឹងឯងតែកុំជាន់ទុកយូរពេកតែតែយូរពេកក៏វាជះក្តៅទៅមុខបន្តិចដែរប្រហែលជា2 mm ទៅមុខ តែយើងជន់ហ្នឹងហើយជន់ចាំមានដង ជាប់រហូត ជន់ជន់1 2 3 4 5អត់ទៀត នេះហើយខ្ញុំ តែប៉ុណ្្នឹងតែជួយសេអូតែក្តៅសេ ឈឺណា ឲ្យខ្ញុំឲ្យអ្នកយើងគូសដៃពេលគាត់ឈឺគាត់គូសដៃផឹកយើងដឹងយើងដកជើងឲ្យលឿនជើង ដល់ពេលសាច់យើងក្បែរហ្នឹងយើងទៅទៀត ព្រោះនោះទៅឡើងទៅលើវិញបើឡើងទៅលើ share វិញបាទព្រោះពុកទៅក្រោមមើលលេងឃើញជុលហើយស៊ីពុកទៅលេងឃើញជុលអញ្ចឹងមានន័យថាអឺ ឥឡូវយើងទៅបាទ moving shot នេះថាគឺថាអបនឹងអញ្ចឹងបើទៅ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 ដកដកដកអត់ទៅបានព្រោះនេះគេពីដល់ទៅចូលទៅទៅទៅព្រោះគេចូលទៅហើយចូលទៅទៅលៀងមកពីលើមកចេះមកចេះតែក៏គេបានមើល តែឥឡូវដូចដុំនៅលើនឹងត អត់ទៅលើថោមិនកើតទេ ឆ្លើយមកលើ ហើយយើងកើនហើយឥឡូវយើងជន់ត ជន់ទៀតជន់ដក តិចដាក់ពីវិញមក គឺខ្ញុំបង្ហាញអានេះមួយ ពួកអានេះមកមកចង់ចង់បញ្ចូលវាបានទីអំដែលរត់បាន ដែលវារត់បានតាមទំហំហើយតាមទំហំបញ្ចូលបងបើលេខ10ផលខ្ញុំមានបទពិសោធន៍ច្រើនជាងគេប្រហែលជា1 mm ជុំវិញ អំអំ បាទខ្ញុំប្រើ power តាម25 អំអំស៊ីអំណាអំ 1 mm បងមក CM ធំ អត់ទេអត់ទេ ជំដៅនេះចេញយ៉ាងไร ជន់អត់ បាទអានេះគេហៅ active tip បង ថ្ងៃហ្នឹង ពេលជន់ហើយអានេះក៏អត់ក្តៅដែរវាក្តៅតែអាទីទី0.5សង់ទីម៉ែត្រសសក្តៅពីហ្នឹងដល់ចុង ពីពីអក្សរដល់ចុង មានមានកណ្ដៅមក អាហ្នឹងគេ ពី ហៅ ជា អាទីទី0.5សង់ទីម៉ែត្រ ទៅទៅមកទុកនៅណាម្នាក់ ចុះបងខ្ញុំសុំសួរមួយពីកន្លែង territory ដែលយើងអត់ចង់ឲ្យប៉ះហ្នឹងគម្លាតគ្នាប្រហែល ដែលយើងចង់ឲ្យបាច់ច